รถตัวเตียนเมียนบานการเวียนกุมหายในหายบานเมียนตุ่มเนียมถือเตะแค่นั้นนุปเตียนถือบอลจูนดอลโลกับปกเนี่ยมาได้ต่อระหดมาดอลเป็นนั่งจังนะโยมนะอะไรยังถือจูนตะดอนเนี่ยสลับเมียนหายกับปนัดจำนายครูนยังเนี่ยในรัวเรียนเมียนชีวิตเนี่ยก็ยังซ้อมบอลตกครูนยังได้เกถาโกนใจนาดังคนเมียดาใบดาปนัดเชียมหาสนายประกายผมพอดโยมเตะดอยเทวดาเตะดอยปอันประพรมตามสลันนั่นเลือสารการลันเทาเทียนโยมเตยนาก็กีสลันกิโจจัดเกียรนัดเกียโซเทวดากรุบตีกระไลตามไทยอาสามนุษย์นี่กี่หายตะโกนมันจะยศมันเงยสลับดอยซาเครื่องสตราเครื่องปะหาธนำปืนธนำปนเล่สำดาวตะเลือโกนนาเมียนทอประมวยยางตีมวยโกนนาสดับเปียเปลี่ยนประดาวไม้โดยกรบตีปีโกนนานจำไม้โดยกรบตีใบโกนนาเพียบาจมือกอดชื่อตีบวนโกนนาถือบอลสอบเปลกอดสลับตีปรามโกนนาเรียบจอมตีกระไลตกดะสะสอบเรือเทเทียนไม้ซอมกัวตีประมวยโกนนาในตันนักลับถือบอลเตะแค่นั้นนุปติโนตึจูนไม้เรื่อยปันแนกแกหายโกนมันจะยอดโกนนึงเมียนทอกัตยูเทวดาตามไทยอาซาโลกหายทาสพิโลกหายทาโยเมียตรังเปตรังเวียมาเจ้าแทเมนเปาสเตเตเวียเปนังติแกชันเตเมียตาเปเตปรังนรังโกนปรสไรนาเมียนทอกัตยูตปันเนตึปเตนาตึแขกนาตึสรกนะเทวดาในตีกะไลนงตามไทยอาซาโกนนังสมบัยตปอันนะโยมเรียบจังตำนาตึนามานอนเลือกได้สุดเปียพิเลจอกกราวเนียตะไลตีบดสัวทับองทวายกุมนาปอันทวายกุมโกนเจ้านาดเมียนทอกัตยูจำแมงจำนึกกุนไม่ทวายกุมนนงมาละหายเทวดากรุบกะไลก็ทวายกุมตามไทยอาซาตามขนมเมียงกลัตติปนีลูกสำได้ทำเมียงกุล30 ใบประกาปองโรคืนขนมนุ่มเมียนเมียงกุลมวยทำเมียตาไปต่อปัตทานนางตามเมียงแกะละมุดตะมังโกนโปรสไรนาตุนกมรองเมียดาใบดาชมุทำเมียงกุลดอมครัวซานังเมียนสุภะเมียงกุลเมียนโกนก็โกนละอเมียนใจก็ใจละอเมียนโกนภาษาก็โกนภาษาละอโยมนะก็ปันแต่ใบยังมันนักเนียดอลแม่ดอลเตขนมปราวิเนียเมียนดอกปีประกาเนาะเมียนวิเนียมวยเนาะกลายเกียร์ธาตีบัวเนาะลูกธามัดก่อนปรสไรนาเมียนตรอบทนเทียนหายคลนมันบานจิงจำเรียซาเมียดาใบดาได้จ่าเจรีหายนุเตอเชียนอมออยวิเนียออกตรอบออกเลียบออกยัวออกสะเกยมือเงยทะเลคลนชื่อใบบักตัวแตงควายกับนัดดอยซายังเพื่อออยเปรี้ยก็ได้กระหายมาโดยชนะกลใจกันทอนเจไทยรัสซาเปรี้ยออยเปรี้ยแต่เจแต่จมปองหรือก็ทากลเมียดาใบดาจีเปรี้ยนั่งออยปอดอลโกนดอลใจรัวเรียนเมียนจีบัดเนสสบายครัวซานังรถตัวเตียนเมียนบานการเป็นกรมแต่จะจมต่อเรียงเตอโดยชนะหายเมียดาใบดาโดนตาได้บะใบใจทานเตอตั้งนุสมตัวก็สอลพอลบอลปิโกนใจเศร้าสมบัติตับตามสิกระไดพัฒนาจอสมเตปดาตั้งหลายอนุโมทเนียก็สอลพอลบอลหายช่วยนอมตำนังแต่ปรับดอลปปการไรจนตั้งน้องเอาตัวพองไอ้สมเตปดาช่วยไทยสากาเปียโยมตั้งออกคเนไอ้รัวเนยบานยัวยุแวงก็เมาชื่อก็เมาจุงเงือเปียดเบียนไอ้นะโยมนะไอ้จำนายโยมเยียดจิพเยกัตโยได้เชิญเมาตั้งประกฏมาจากครูปองยืงก็เมียนเมียดาใบดาโดนตาเรียงโคลนสลับใบใจทานเตอได้ยืงอดตือกระสอบพอลบอลนี้บานดอลเมียดาใบดาโดนตายืงเรียงโคลนบานได้เกยถอยบอลจำรานประจนนังประใจบุญโลกมาเตปีประจอกสีมาเนคลาตาเธอบอลจำรานประจนไม่ก็โลกมาเตปีกระทันบาโดยชนะหายนังสำแดงแต่ตามกรรมวิธีบอลจำรานประจนเมียนในถัดเพื่อเอาอายุนังบานแวงอายุบานแวงคือกระเมาฉับสลับกระเมาฉับสลับนั่นคือบานในทารุในบานยูโยมเย็ดเมียนโกนหล่อกิดเพื่อเกิดได้ปลุกโกนเมียนใบโกนมวยปลอกโกนมวยใส่โกนมวยเตยโกนเมียนใบประเภทอเวะจิตบดมวยอนุจิตบดมวยอเตจิตบดมวยอเวะจิตบดเกิดลางมอเมียนตะละใบใส่สราเปียเลียพนอลคเนียดาวเลงหัวเปลวิเลียแสบกบบาปมัดมันควอลปีเรื่องไม่เนยฮอตกำสอดอดเคลียนขมิ้นบริโภคอดควอลเตอดควอลดักแม่ดักเตอวัดเตอวาเตอกาเตอบอลอดควอลเตดาวจอลเตียจอลสมบัยโจลเตียวิญชัยแต่กระปายไม่โรลุยแต่บ้านแต่วิญบัตมาล้อโกนโนเองเกิดลางเมามันบ้านช่วยไอ้ไม่เตบ้านตรำแต่เอาไม่สกอลปอกปลิหยักเชียงเก
ធ្វើឲ្យម៉ែឪទឹកភ្នែកច្រើនជាងគេម៉ែឪយំច្រើនជាងគេលំបាកច្រើនជាងគេលែងស្ដីរអ្នកចិត្តខាងក៏ដោយសារកូនអស់លុយកាក់ក៏ដោយសារកូនខូចកេរ្តិ៍ឈ្មោះក៏ដោយសារកូនអស់កិត្តិយសអស់ការងារក៏ដោយសារកូនកូនប្រភេទនោះលោកថាបើមិនបាច់មានតម្រងក៏ល្អដែរគេហៅថាអវៈចិត្តបុត្រអន់បំផុតកូនប្រភេទទី2អនុចិត្តបុត្របើម៉ែឪគ្រូបង្រៀនកូននឹងគ្រូដែរកាន់តែបកែឡើងដល់នាយកសាលាបើម៉ែឪអ្នកជំនួញអ្នកលក់ដូរកូននឹងថកែឬតខៅត្មងបើម៉ែឪមន្ត្រីរាជការកូននឹងអាចឧត្តមតម្រងមានន័យថាម៉ែឪធ្វើអីអាម៉េចកូននឹងធ្វើតាមបានម៉ែឪអាចអប់រំអូសទាញកូននេះបានមានសទ្ធាសីលៈចក្ខៈបញ្ញាដូចម៉ែដូចឪគេហៅថាអនុចិត្តបុត្ររីឯអតិចិត្តបុត្រកូនប្រសើរបំផុតលើសមេត្តាបិតាត្រង់ថាម៉ែឪមិនដែលបានផ្ទះធំទំនំខ្ពស់ក៏បានផ្ទះធំទំនំខ្ពស់ដោយសារកូនម៉ែឪមិនដែលបានឡានជិះក៏បានឡានជិះដោយសារកូនម៉ែឪបានសបោសបាយសបោលុយចាយសបាយផ្លូវចិត្តក៏ដោយសារកូនម៉ែឪខ្ពស់មុខខ្ពស់មាត់នៅក្នុងសង្គមក៏ដោយសារកូនកូននេះឯងហៅថាអតិចិត្តបុត្រដឹកនាំម៉ែឪឲ្យចេះធ្វើបុណ្យសន្តានរសាសិលគេថាអតិចិត្តបុត្រកូនប្រសើរបំផុតប្រៀបដូចដួងច័ន្ទដែលរះឡើងបំភ្លឺផ្លូវឲ្យគេឃើញច្បាស់ស្រឡះបានរីឯដួងតារារាប់រយពាន់ម៉ឺនពេញមេឃាមិនអាចញ៉ាំងឲ្យភ្លឺផ្លូវបានទេបានលោកហៅថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាឬពោតាដើរលេងខែរះឆ្លងផ្លូវមានន័យថាកូនល្អតែមួយដួងកើតមកដូចដួងខែបំភ្លឺផ្លូវអញ្ចឹងណាញោមកូននេះមានធម៌4យ៉ាងទី1អត្តសុទ្ធិទៅរៀនមានចំណេះចេះដឹងខ្លួនឯងទី2បរសុទ្ធិដឹកនាំគេឲ្យធ្វើល្អទី1រៀនចេះដឹងខ្លួនឯងប្រព្រឹត្តល្អខ្លួនឯងទី2បរសុទ្ធិមកដឹកនាំបងប្អូនញាតិមិត្តឲ្យចេះធ្វើល្អដែរទី3សង្ឃហៈចេះចែកទានជូនកម្មាជូនសពុតកសែងសរងខោអាវអង្គបច្ច័យលុយកាក់ដល់អ្នកចិត្តខាងយាយតាចាស់ទុំភូមិផងរបងជាមួយជាជំនួយជាសពបរោះអកូននេះមានធម៌សង្គ្រោះដល់អ្នកដទៃឯធម៌ទី4កតញ្ញូដឹងគុណមេត្តាបិតាណែ4យ៉ាងនេះគេហៅថាអតិចិត្តបុត្រហើយតែមានធម៌កតញ្ញូបានធ្វើបុណ្យចម្រើនបជននិងបុណ្យខួបបុណ្យតក្កិណានុបទានទៅបានហេតុអីបានថាដូច្នោះព្រោះបុណ្យទាំងនេះវាកើតឡើងដោយកូនមានធម៌កតញ្ញូបើកូនមិនមានធម៌កតញ្ញូគ្មានកូនណាទៅហ៊ានចំណាយធ្វើឲ្យញោមគេនិយាយទូរស័ព្ទជាមួយគ្នាគេ1ម៉ោងទៅ2ម៉ោងបានបើនិយាយជាមួយម៉ែតែ10នាទីដូចជាយូរពេកផងឆាប់លាណាបើគេប៉ាវគ្នាគេចូលហាងបានប៉ុន្តែដឹកគ្នាគេដើរលេងតាមមាត់សមុទ្រប៉ាវហាងប៉ាវអូតែលសន្តាគារអីបានប៉ុន្តែបើនាំម៉ែដើរលេងដូចជាមិនសូវដែរដូច្នេះបានថាមានកូនល្អប្រសើរណាស់បានគេចម្រើនបជនជូនញោមហើយមានប្អូនប្រកែទៀតចូលរួមចម្រើនបជនជូនឲ្យតែប៉ុណ្ណេះញោមដឹងតែបានអាយុ100ជាងហើយចាំមើលទៅដឹងតែអាយុវែងហើយណែវាអភ័ព្វអីអាត្មាឯនេះទៅវិញទេណាមិនដែលមានកូនគេមកក្របមិនដែលមាននរណាចម្រើនបជនឲ្យគេម្ដងសង្ស័យតែអាយុមិនបានវែងទេអាត្មាជាតិនេះសង្ស័យតែមិនបាន200ឆ្នាំទេញោមវាអត់ដែលមានកូនចម្រើនបជនឲ្យណាហើយបើមិនបាន200ឆ្នាំទេ180 190ក៏ទ្រាំយកដែរធ្វើម៉េចយើងវាអត់កូនគេណាញោមណាចាស់ពីដើមនៅពីក្មេងគាត់ជេរអាត្មាបានអាយុប្រវែងកតុយដើកញោមយកអត់ប្រវែងកតុយដើកវាមានអាយុ280 290អាយុស្តង់ដារបស់វាអាចលើសទៅដល់300ជាងក៏មានដែរប៉ុន្តែស្តង់ដាវា280 290បើមិនបានក្បាលវាយកអាកតុយវានោះក៏បានដែរឥឡូវកូនចៅគេចម្រើនបជនជូនញោមកូនមានធម៌កតញ្ញូនេះធ្វើបុណ្យនេះក៏ទៅមានន័យ2ន័យ1ម៉ែឪនៅរស់យើងចម្រើនបជនឲ្យនៅទៅរស់អាដែលឲ្យបានយូរន័យទី2ចំពោះមេត្តាបិតាដែលស្លាប់ទៅហើយយើងផ្ញើសហុយបញ្ជូនទៅគាត់ឲ្យគាត់សបោសបាយមិនឲ្យខ្វះ ប
ប៉ុន្តែវាមានន័យទី3មួយទៀតគឺកូនចៅម្ចាស់បុណ្យហ្នឹងក៏បានសេចក្តីសុខនិងបានអាយុវែងដែរមិនមែនចម្រើនបជនឲ្យតែយាយឲ្យតែបងឲ្យតែម្ដាយបានអាយុវែងតែម្ដាយថាកូននឹងបានអាយុវែងដែរប៉ានរៀបចេញទៅណាមកណាសពថ្ងៃនេះប៉ានលើកដៃសាពះរះពីលើចុះមកក្រោមនាតល័យទេវបុត្រឃើញអញ្ចឹងចេះតែឆ្ងល់លុយព្រះអង្គថ្វាយអង្គមណាគេថ្វាយអង្គមចុះក្រោមថាថ្វាយអង្គមមនុស្សណាអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងចាំម៉ែចាំឪថ្វាយអង្គមអ្នកនោះអូប៉ានថ្វាយអង្គមមនុស្សដឹងគុណម៉ែឪម្លោះហើយប៉ានជាស្ដេចទេវតាទាំងឡាយជាកូនចៅរបស់ប៉ានឃើញប៉ានស្ដេចទេវតាមកថ្វាយអង្គមយើងកូនចៅទេវតាកូនចៅប៉ានទាំងអស់ក៏គោរពក៏ថ្វាយអង្គមយើងដែរអញ្ចឹងហើយបានជាអ្នកមានធម៌កតញ្ញូនេះគេហៅថាកូនមិនចយត់កាន់តាមទូននីតិខ្លួនភៈតោនេសង្ភរេសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងដល់គាត់ចាស់យើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសង្ករេសាមិបើម៉ែឪមានកិច្ចរវល់កូនក៏មកជួយកិច្ចការងារទាំងនោះក៏លវាំងសង្ឃតបេសាមិនាំបងប្អូនកូនចៅថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ម៉ែឪទី4ទាយាចាំងបដិបច្ជាមិកេអកទ្រព្យសម្បត្តិម៉ែឪចែកឲ្យក៏មិនបំផ្លិចបំផ្លាញឲ្យអស់ថែរក្សាអនុស្សាវរីយ៍គោរពរំលឹកនឹកដល់គាត់ទី5តេខេណាំងអនុបទសាមិចំពោះមេត្តាបៃតាណាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយក៏យើងធ្វើបុណ្យតេខេណានុបទានទៅឲ្យកូនណាកាន់បានទួនាទីទាំង5នេះគេហៅថាកូនកតញ្ញូគេហៅថាកូនល្អកូននេះហើយដែលបំពេញកតបកិច្ចរបស់ខ្លួនត្រង់ថាម៉ែឪមើលមិនឃើញយើងមើលមិនឃើញម៉ែឪយ៉ាងណាយើងមិនគិតទេគិតថាទួនាទីយើងវាត្រូវតែធ្វើអញ្ចឹងបុរាណអាចារ្យលោកហៅថាកូនមិនចយត់គឺកូនមានអាយុវែងសំដៅទៅលើកូនមានធម៌6យ៉ាងកូននោះមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលសំដៅទៅលើកូនណាមានធម៌ទាំង6អាត្មានឹងរាប់ជូនញោមចាំដាក់បន្ទុកខ្លួនឯងបើញោមគ្រប់ទាំង6ហ្នឹងដាក់បន្ទុក1លានទៅណាញោមណាហើយបើសិនជាមិនតាន់គ្រប់ទេញោមបន្ថែមខ្លួនឯងឲ្យគ្រប់ទៅណាបានបន្ទុកច្រើនឆាប់បានគ្រប់បន្ទុកគេឲ្យវីសាទៅឋានសួគ៌ណាញោមទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពជូនម៉ែឪពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណម៉ែឪដូចជាការកសាងស្ថានធ្នូបតូបបច្ចេកដីជាដើមហើយទី6កូនណានៅតែនឹកឃើញធ្វើបន់ខួបឧទ្ទិសជូនដល់ម៉ែឪដែលស្លាប់ទៅដែលហៅថាបន់តេខេណានុបទាននោះដូច្នេះហើយកូនណាមានធម៌6យ៉ាងនេះហើយជាកូនមិនចយត់គឺកូនអាយុថ្លៃទេវតានឹងតាមថែរក្សាកូននោះជានិច្ចជានិរន្តរ៍អញ្ចឹងមិនមែនចម្រើនបជនបានតែម៉ែទេបានទាំងកូននឹងអាយុវែងដែរព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាយោមាតរាំងបិតរាំងវាមច្ចោថាមាននបោសតិទីវាបិណាំងតិកច្ឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសកូនស្រីណាដែលមានធម៌កតញ្ញូចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដើមដល់ឪពុកម្ដាយកូននោះទៅទីកន្លែងណាស្រុកណាប្រទេសណាទេវតានៅទីកន្លែងនោះតាមបីបាច់ថែរក្សាកូននោះបានសេចក្តីសុខសេចក្តីចម្រើនតទៅមុខទៀតអាយុវែងញមើលឃើញណាបានព្រះអង្គសម្ដែងឧទាហរណ៍ព្រះអង្គកើតជាសវណ្ណសាមសុខចិត្តមិនយកប្រពន្ធទេនៅពង្រើម៉ែឪចាស់ដែលខូចបនេតទាំងពីរពីការភ្នែកទាំងពីរហើយទៅណាមិនរួចដាក់ម៉ែឪលើកញ្ជ្រែងរែករស់ស៊ីចិញ្ចឹមម៉ែឪបេះផ្លែឈើក្នុងព្រៃចិញ្ចឹមម៉ែឪដោយធម៌កតញ្ញូពេលនោះឯងគេបាញ់ព្រួញត្រូវបើយើងធម្មតាស្លាប់ហើយក៏ប៉ុន្តែព្រះអង្គមានទេវតាចេញមកជួយឲ្យរស់ឡើងវិញតអាយុទៅមុខទៀតញមើលក៏ដែរព្រះអង្គកើតជារតនបជូតយៈចាប់ទៅដើម្បីធ្វើជាចំណីអាហារព្រះអង្គមានធម៌កតញ្ញូតស៊ូដើម្បីបដូរជីវិតជំនួសម្ដាយឲ្យយៈចាប់ខ្លួនចុះឲ្យតែគេដោះលែងម្ដាយយៈចាប់យកទៅបរិភោគព្រះអិនចេញមកកាងថែរក្សាការពាររំដោះយកព្រះអង្គមកវិញទុកឲ្យអាយុរស់តទៀតព្រះអង្គកើតជាមហាជំនួសលិចទុកក្នុងសពៅគេស្លាប់យ៉ាងប្រងព្រាតព្រះអង្គមិនងាយស្លាប់ទេចេះតែមានទេវតាជួយឲ្យរស់ត្រឡប់មកវិញ
ban bà ông than nè na từ rô si chuôn chùm nuôn chích ngay đam bây bốc đam bây mà đái côn tắc đo mà đái thay nâng tam thai à xá tê và đá nâng chui cà pía mà nụ tầng nâng miền này dù về miền sọc cập hiệp lọ hai cua sa nát đăng côn là bốc mà đái khôn ông bờ hù tê vía bà ông thà miệt ta pe tọปัฏฐานังเอตัมยังแกะละมุตตะมังเทวดาสวายนิโรนึงเมียงกุลอด12 ปีឆ្នាំรมันเคยព្រះអង្គរកឃើញថាមៀងគុលមាន38ប្រការមៀងគុលទី11ថាគ្រួសារណាចង់បានសុភមង្គលគ្រួសារនោះទំនុកបំរុងផ្ចង់ផ្ដើមមេត្តាបិតាចិញ្ចឹមម៉ែឪប្រកបដោយធម៌កតញ្ញូគ្រួសារនោះនឹងមានសុភមង្គលដែលហៅថាមៀងគុលដល់ដំញោមមើលក៏ដែរហើយបើមិនដឹងគុណម៉ែឪទេឲ្យម៉ែឪនៅលើផ្ទះនេះក្តៅកាហាយញោមហើយឲ្យព្រះលើផ្ទះក្តៅកាហាយគ្រួសារនឹងក្តៅកាហាយដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបានជាព្រះអង្គសម្ដែងក្នុងបរាភវៈសូត្រឆ្លើយនឹងទេវតាថាផ្លូវវិនិច្ឆ័យមាន12ផ្លូវណាតកូនណាឈានជើងដើរចូលផ្លូវនោះវិនិច្ឆ័យហើយអាផ្លូវទី4នោះលោកថាអញ្ចេះកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យអីគេនាំឲ្យវិនិច្ឆ័យក្នុងបរាលោកថាអញ្ចឹងតលះបងម៉ែឪចោលវិនិច្ឆ័យហើយបានលោកថាអ្នកមានធម៌កតញ្ញូជាមួយម៉ែឪដល់មានកូនក៏កូនល្អមានចៅក៏ចៅល្អមានកូនភាសាក៏ចៅភាសាល្អកូនភាសាល្អហើយបើមិនសូវដឹងគុណម៉ែឪទេដល់មានកូនពួកអាធ្វើបាបម៉ែឪវាមកកើតជាមួយហើយដល់ពេលមានកូនភាសាពួកអាវ័យម៉ែក្មេកមកនៅជាមួយហ្មងចៅភាសាពួកអាវ័យយាយក្មេកមកហ្មងបើដូច្នេះហើយបានថានាងវិរុទ្ធរអ្នកបើយើងអ្នកប៉ុនជួបតែអ្នកប៉ុនដែរអញ្ចឹងបានថាអាយុវែងនឹងមិនត្រឹមតែអាយុវែងតែយាយទេអាយុវែងទាំងចៅលោកថាមេត្តាបិតាជាព្រះនៅលើផ្ទះមេត្តាបិតាជាទេវតាអ្នកថែអាសាកូនតាំងពីតូចមកតាំងពីនៅក្នុងផ្ទៃមេត្តាបិតាជាគ្រូបង្រៀនម៉ែឪបង្រៀនជាគ្រូបង្រៀនកូនតាំងពីកើតមកបង្រៀនដើរបង្រៀននិយាយស្ដីថាមុនគ្រូដទៃជាគ្រូដើមជាពុព្វាចារ្យមេត្តាបិតាជាប្រព្រំពីព្រោះលោកមានធម៌មេត្តាករណាមុទិតាឧបេក្ខាជាជំរកដ៏ប្រសើរជ្រកឲ្យកូនជ្រកបានកាលពីយើងនៅពីក្មេងនេះសម្បីតែនៅក្នុងផ្ទៃម៉ែដើរកាត់ព្រៃជួបពស់វែកកបីពស់វែកតបោកពស់វែកស្ងែតាមភ្លឺស្រែក៏បាក់អទេសទៅណាមិនរួចដែរបានគេថាអូអ្នកខ្លះថាបារមីកូនក្នុងផ្ទៃបកែពស់បាក់អទេសតាមពិតមិនមែនទេមកពីជំរកព្រំវិហាររបស់ម៉ែនឹងវាបាំងជុំវិញខ្លួនកុំឲ្យស្អីមកបៀតបៀនបានជាពស់នឹងធ្វើអីមិនកើតបាក់អទេសបកាច់បកិនញោមដែលឃើញពស់បាក់អទេសដែរបោលែងរួចទាំងអស់ឲ្យតែមានស្រីមានផ្ទៃពោះទៅបើតាមពលានយន្តហោះនៅប្រទេសថៃនៅប្រទេសស្រីលង្កានៅប្រទេសភូមាអីកៅអីធំតាមឡានក្រុងតាមប្រទេសភ្លើងតាមពលានយន្តហោះគេបិទផ្លាកមនុស្ស3នាក់សំខាន់ជាងគេទី1មនុស្សពិការពិរាទី2មនុស្សមានផ្ទៃពោះហើយទី3អ្នកចាស់ទុំឬអ្នកបួសអានឹងគេឲ្យអតិភិបមិនឲ្យតម្រង់ជួរហើយត្រូវឲ្យកៅអីអង្គុយសម្រាប់អ្នកមានផ្ទៃពោះហ្នឹងគេយកចិត្តទុកដាក់ជាងគេតែមកបើឡើងលើឡានក្រុងនៅប្រទេសអាមេរិកប្រទេសអីបើយើងបានអង្គុយកន្លែងល្អក៏ដោយស្រាប់តែអ្នកមានផ្ទៃពោះឡើងមកត្រូវតែងើបចេញទៅឲ្យអ្នកមានផ្ទៃពោះអង្គុយអានឹងគេយកយល់ថាទឹកចិត្តម៉ែឪនោះគាត់សុខចិត្តដើម្បីកូនប៉ុន្តែខ្មែរយើងខ្លះមិនសូវទេញោមអើយអាត្មាឃើញជីកណូតបានតឡើងទៅអង្គុយមកលុបមុនស្រីមានផ្ទៃពោះទៅចង្កល់ឲ្យគ្នាឈរហាក្តៅឈរតោងទៅទៀតអញ្ចឹងបានថាតលតែយើងមានធម៌សង្គ្រោះដល់គ្នាអានឹងបានជាមនុស្សល្អលោកថាជាព្រះនៅលើផ្ទះបើធ្វើល្អជាមួយព្រះនឹងបានពុំសេចក្តីសុខប្រកែគាត់ឲ្យពរជ័យយើងសុខចម្រើនស្ត្រីម្នាក់យកចេកទៅថ្វាយព្រះដែលមិនគិតពីម្ដាយចាស់ចំណាស់ដូចលោកយាយអញ្ចឹងហើយស្រាប់តែព្រះអង្គទ្រង់មានដឹងម្ដាយចាស់នៅឯផ្ទះអត់ថ្វាយអត់ជូនព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងនោះថាទេផ្ទះខ្ញុំព្រះអង្គអត់មានព្រះផងពុទ្ធថាមានឲ្យយកចេកទៅវិញទៅថ្វាយព្រះឲ្យផ្ទះនាងនោះយកចេកមកដើរវែករមើលឲ្យចុះព្រះនៅឯណាមិនក៏វាមិនឃើញកលៀតស្បោងកលៀតចង្រុកកលៀតអញ្ចាំងឯងមិនក៏វាមិនឃើញព្រះយួរចោះយួរឡើងនិយាយពីយាយចាស់ហ្នឹងអង្គុយមើលចេកកូនប្រុងទៅហូរទឹកមាត់ឃ្លានដល់ចេកទុំមើលទៅតំណងឆ្ងាញ់តាមតែមើលចោះមើលឡើងចេកវាតុនកមួយល្បេះធ្លាក់ខ្ពៀកយាយនឹកអព្រឺតអាហ្នឹងតំណងតបានអញ
nơi nghiêm chỉ chiêng tầm nê hàm một xóm kê sân cảnh lô bàn con mùi nâng việt lẹ hỏi mày mà con nâng việt lẹ ai bài vô thế này mẹn anh thả bàn mẹn bỏ khoáo đặt lọc phải em có open mod đấy vì to ra bàn là muối nó bị bay tiết ấy to mà là cái vô tờ hay năng vô tờ na kia thế cha u trong phát đầm thà cồn khla chưa bon kháng do mà hộp từng nắng từ vọt và mai srei clean trong bàn na rồi xua cồn tha miền sol rư tế bậc làng clean bài nhỏ pu nhược trái khơi sầm lo kê cồn chloi vâng can tham mình bàn sol tê nhom lo còn tài từ vọt tê tha bậc cồn đua ca na chạy khla từ cồn người thà bia mình trâu Simon lốp bạp mày vì ơi cái thả bạp ọt vào đầu thì dưỡng nó bạch đi cái mỏi bạp cái vô tới nào vô tới ban chỉ niềng nó vô chơi từ thoại pre hay vọt mà đòn tiết bỏ ông xua tham mạch tới miền khơi pre hay nữa ọt phong rò hà linh miền khơi pre khơi ấy phón ọt miền pre phón phải cho bạch chơi môi đi từ na ăn nắng bạ co thì lẽ ơi mày hộp bạch đấy ban ông thành nông háo pre mai ní chỉ pre nơi lợp tia thưa bon chỉ môi pre nơi vọt ban bon pan ná thưa bon chỉ môi mai nơi tia nắng ban bon và pan nắng ở ban bon smile chỉ môi nâng pre đai bực quạt oi po sóc quạt oi po chìm ra nơi chẳng ban chia tham phong kỳ phong tây bờ tây Anh Địa Pumia Lanka Nepal tro preตลบมาวิ่งทอดบานสตเปรียสิมองเปรียทมอนเปรียสปอนเปรียเมนเทนเปลี่ยนบาได้โดยเฉพาะตัวเราเปรียเมนเทนอดเคยพ้องปันนะปองเปียปองทำไมนี่จีเปรียนั่นเลยเปียเธอบอลจมวยกอดบานบอลโดยจมวยเปรียจังโกนาการตอนไม่ในรูใช้สำนางไอ้บานเธอบอลจมวยเปรียให้นะโยมบานบอลล้อนะอะไรบ่าวจมวยเปรียเทวดาตามไทยอาสารุมลึกยุมติดมือโกนเมียนทอกัตยูเทวดาหนึ่งไทยอาสาโกนให้ไม่ได้เมียนทอกราบกรบดันดบเลยรูปเรียงกายปรุมนังมนุษย์ขมายเปรย์ก็มันเห็นเบียดเบียนได้การรบดอกครูชีวิตมนุษย์ยื่งมาแบบได้โยมคือการดังคนไม่เนี่ยมันดังคนไม่ยัยเดาใครโยใครตัวมั้งโยมยัยเดาท้องโยใครตัวมั้งเวลามันดังคนไม่มันดังคนไวไม่ไวเธอบาปไม่ฉะนั้นแต่โยใครอันนั้นกรรมเปียจังบานเชียเมียนปกโกนปีเนี้ยตึกเด็กดาวทัวตำนาตึกเด็กหนึ่งโตมวยสลาโชเตียนมวยเป็นนู้เยะจีดได้ได้กรุบกรองในตีกลายนึงดาวรอจำนายหาเป็นปลุกเกี่ยวกับปุเรียปุเยะปุนี้วิจงจับโกนซีจงจับปกซีปันแต่ปุเวียนี่มันอาจับบานเต้เบอร์โกนเมียนทอกัตยูเบอร์ปกเมียนทอปรุมวิเฮเลโกนเนาะเบอร์เนี่ยตั้งปีเมียนทอตะวิงตะเมาจับมันบานเต้เบอร์จังเมียนถือแต่สะละบองมือเตยโยอากาศเชอโปรยซีนึงรวยไปเลยจะมอโกนโยไม่ดอลแต่รวยเตยโกนน้องเวกบิชลัวกระดาษแชดปกกจูนปอทัชเชียเตยโกนสบายเตยโกนเชียด่ารวยเตยกระดาษแชดสบายโกนสบายมนุษย์เท่าจับโกนเกมบานเตบึกทอเกนังคราวกรบปอดจุ่มบินจังก่อนโกนดาไซน์ติกจูนปอโกนจงเอาตะโกนซอกจงเอาตะโกนเชียนจังจับโกนเกมบานเนี่ยหลังจับท่านเบิกโกนนังเขมียนทอกัตยูเตยเวซีมั้งเยอะอากาศชื่อโปรยซีนังมาโรยเลยจะมอมาดองดอลแต่กระดาแชดวิ่งเตยโกนทางกาลอันกระดาจูนปอแล้วจูนปอวิ่งเชียเตยสบายเตยเชียเตยสบายเตยมนุษย์เท่าจับเกียร์บานในแต่เห็นจับเตยทมองปะอันในปลัวปะอันกรุบเนี่ยเมียนทอกัตยูนะแต่ยังเธอบาปเนี่ยกัตยูไปช่างปะอันไว้ตีปะดาไว้เบยช่างอดกาติดตกเอากีรัวจ้ามนุษย์ก็เจนพอเตยตกเอากีรัวปะตอติดสับสานสบายบานจะเย่ลือสโนเจดังเรื่องดังเมาเอาแต่ลือใจกดกระดาษแชดกดจูนปอใจท่าสบายเตยดอลลาร์วิตต่อจะนอนอยู่ชนำเตยวิบัติปีออเตยเอาแต่ใจกระดาษแชดเบากระดาษแชดเบานังเบาใส่ของตามเป็นเมาไปจูนปอยสบายนั่งให้ดอลลาร์หาอยู่เตยเบาย่อลิงเตยนะโยมนะอันนั่งจูนปอก็เอาแยะไปจับใจก่อนเหตุนี้บ้านยังเคยทันเนี่ยเมียนทอกัตยูเคยเนี่ยโยเวนแมนเทวดาไทยสากาเปียแมนสบสบายนะ
ឥឡូវដើម្បីឲ្យម៉ែដើម្បីឲ្យយាយដើម្បីឲ្យឪឬក៏បុព្វការីជនរបស់យើងរស់នៅយូរដែលយើងហៅថាធ្វើបុណ្យចម្រើនបជននោះតើយើងធ្វើរបៀបម៉េចខ្លះពាក្យថារំដោះគ្រោះជីវិតញោមរំដោះគ្រោះជីវិតដោយពិធីធ្វើបុណ្យចម្រើនបជននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តកាលនោះឯងបើជីវិតមានគ្រោះបើយើងមិនធ្វើពិធីរំដោះគ្រោះនោះទេវាអាចពាក់ព័ន្ធទៅនឹងជីវិតមែនបើអ្នកណាមិនជឿក៏មិនជឿតែចោះប៉ុន្តែយើងគិតពីចិត្តសាស្ត្រវាពិតដោយសារបើគ្រូទាយថាយើងកំពុងតែមានគ្រោះនៅខ្លួនដើរទៅស្មុកស្មាញធ្ងន់ក្បាលគិតអីមិនចាញ់សោះដូចជាស្មុកស្មាញកើតទុកទោមនិញមិនស្រឡះអ្នកណានិយាយឲ្យសោចក៏មិនសោចនិយាយឲ្យអញញឹមក៏មិនអញញឹមនៅតែស្មុកក្នុងខ្លួនដូចជាក្តៅពេញក្បាលន្ទុកកតុកកទិញធ្ងន់តឹងមុខតឹងមាត់មិនសบายសោះរកគ្រូមើលគេថាណែឯងមានគ្រោះហើយបើមិនរកវិធីរំដោះគ្រោះទេណែឯងនឹងជួបគ្រោះធំអាត្មាឧបមាអញ្ចឹងនៅពេលដែលយើងមានអារម្មណ៍ថាយើងមានគ្រោះចិត្តស្ទាក់ស្ទើរជឿបន្តិចមិនជឿបន្តិចអញគិតទៅធ្វើពិធីរំដោះគ្រោះហេចិត្តអត់ស្ងប់ទេម្ល៉េះហើយពេលជិះឡានបដើទៅភាំងលិចភាំងកើតស្ពឹកមុខស្ពឹកមាត់ភ័យអអារម្មណ៍វាអត់ស្ងប់ធ្វើឲ្យចិត្តល្វើល្វាយបើកឡានជ្រុលចង្កូតប៉ះគេប្រាវមានគ្រោះមែនជួនកាលឡើងតខ្សែភ្លើងនៅទៅសម័យអញមានគ្រោះអញឈឺអញភ័យអញដឹងមានឧបទ្ទវហេតុអីអាឡ័យតែអារម្មណ៍យើងល្វើល្វាយការងារយើងអត់ដាក់ចិត្តដាក់អារម្មណ៍ឲ្យស្មោះប៉ះឆាច់ប៉ះខ្សែភ្លើងឆក់ស្លាប់មែនក៏មានដែរអ្នកខ្លះទៀតញោមហើយទម្លាក់ទឹកចិត្តខ្លួន